ពីព្រំបីណាពីព្រំបីខែមករាគឺសករាជពីពាន់ 20 បាទដល់លោកពីអូទ្រីនិងអាស្រ័យទៅសុកលៀបជាដឡងជាមួយលោកឡាអំនិងអាស្រ័យលោកគីមតៃលោកបានរៀបចំពិធីអាពាហ៍ពិពាហ៍